ទិញចំប្រភេទនេះគឺខ្ញុំមិនអាចរកលុយបានទេពីYouTube គឺវីដេអូខ្មែរគឺយើងអាចរកលុយពី YouTube បានតិចមែនទែនហ្នឹងឥឡូវយើងចូលទៅវីដេអូនៅតាក់គ្នាមុនចូលដល់វីដេអូហ្នឹងអ្នកតាក់គ្នាអាចធ្វើការលើកទឹកចិត្តខ្ញុំបានតាមរយៈអេបអេឬមួយក៏វីងអ្នកខ្ញុំដាក់នៅខាងលើហ្នឹងដោយសារវីដេអូប្រភេទនេះគឺខ្ញុំមិនអាចរកលុយបានទេពី YouTube គឺវីដេអូខ្មែរគឺយើងអាចរកលុយពី YouTube បានតិចមែនទែនហ្នឹងឥឡូវយើងចូលទៅវីដេអូន